អ្នកទាំងអស់គ្នាដែលបានស្គាល់នៅ Channel Knowledge Education Cambodia អញ្ចឹងថ្ងៃនេះខ្ញុំនឹងចេញជាមេរៀនតាក់ទងទៅនឹង C programming ដោយសារមានសំណួរពីបងប្រុសដែលគាត់សួរខ្ញុំជា4សំណួរដែលទី1គឺតាក់ទងទៅនឹង Inherit Attribute ជាអ្វីអញ្ចឹងទីទៀតខ្ញុំនឹងធ្វើការបង្ហាញហើយសំណួរទាំង4នេះខ្ញុំសូមធ្វើជាវីដេអូ4ផ្សេងគ្នាតម្ដងដើម្បីឲ្យងាយស្រួលយល់ហើយចែកឲ្យវាដាច់ដើម្បីឲ្យទាំងបងទាំងអ្នកដែលស្គាល់នៅ Channel Knowledge Education Cambodia គាត់បានយល់ពីអ្វីដែលជាចំណុចទាំង4ហ្នឹងអូខេតោះឥឡូវយើងនិយាយតាក់ទងសំណួរទី1សិនដែលជាសំណួររបស់គាត់អញ្ចឹងអានេះមានន័យថាអ្វីដែលវាទទួលគេពី parent ទទួលតម្លៃទទួល function ឬក៏ទទួលរូបមន្តអីចេញពី class មេរបស់វាមានន័យថាយើងត្រូវមាន class មេមួយហើយចង់ឲ្យមាន class មួយទៀតនឹងទទួលគេមកដកពី class មួយដែលយើងបានសរសេរជា function បានសរសេរជាអ្វីផ្សេងទៀតជាច្រើនហើយអញ្ចឹងពេលដែលយើងសរសេរទៅវានឹងទទួលនៅគេមកដកមានន័យថាទទួលអ្វីដែលមាននៅក្នុង class មុន class មេយកមកធ្វើការប្រើប្រាស់នៅក្នុង class របស់វាអញ្ចឹងឥឡូវមុននឹងចាប់ដើមធ្វើការបង្ហាញតាក់ទងនឹងឲ្យវាការតាក់ទងនឹងការសរសេរកូដខ្ញុំសង្ឃឹមថាអ្នកនរគ្នាដែលមិនទាន់បានធ្វើការ Subscribe អូខេកុំភ្លេចជួយ Subscribe ហើយបើសិនជាអ្នកគ្នាចង់បាននៅមេរៀនឬក៏ support អ្នកគ្នាអាចចូលទៅក្នុងរៀន IT.com ហើយការ donate បើសិនអ្នកគ្នាមានចិត្តចង់ធ្វើការ donate អ្នកគ្នាអាចមិនមែនជាការឧបត្ថម្ភអីជាការប្រាក់អីមកខ្ញុំទេគ្រាន់តែចូលហើយ click ទៅលើមើលទៅលើ website ណាដល់គ្នាឬក៏ទំនិញអ្នកគ្នាពេញចិត្តអ្នកគ្នាអាច click ទៅលើ website នោះទៅ click ទៅលើពាណិជ្ជកម្មហ្នឹងទៅគឺខ្ញុំនឹងទទួលបានថវិកាអូខេតោះឥឡូវ4សំណួរអញ្ចឹង4ក៏4វីដេអូដែរខ្ញុំនឹងធ្វើការបង្ហាញអូខេទី1យើងនឹងធ្វើការបង្កើត class មួយខ្ញុំដាក់ថា my class ហើយសំទានហើយបាទនេះគឺជា my class ដែលនៅក្នុង my class ខ្ញុំពេលដែលយើងធ្វើការបង្កើតវាជា parent ហើយវាជា class មុនដំបូងជា class មេជា class អ្វីដែលយើងសរសេរជាអាចចងវាជារូបមន្តបានជាច្រើនហើយ class ក្រោយក៏យើងយើងចង់ធ្វើជា attribute ក៏វាអាចសរសេរបាន function ច្រើនអ្វីក៏ច្រើនបានដែរក៏ប៉ុន្តែយើងជឿសរសេរដដែលករណីដែលអ្វីដែលមាននៅក្នុង my class មុនអញ្ចឹងគ្រាន់តែធ្វើការខហៅវាមកនៅក្នុង class ផ្សេងមួយទៀតវានឹងคล้ายទៅជា attribute នេះហើយអញ្ចឹងនៅក្នុងនេះឧបមាថាខ្ញុំធ្វើការបង្កើតជា public មួយហើយខ្ញុំធ្វើការជា string មួយខ្ញុំដាក់ថាអូខេខ្ញុំដាក់ថា string ជាចឹងត្រូវណា to name ដាក់ឈ្មោះថា hello knowledge បាទ knowledge indication Cambodia ចុះ Cambodian បាទបន្ទាប់មកខ្ញុំចង់ធ្វើទៀតខ្ញុំចង់មាន function ទៀតខ្ញុំសរសេរជា function ទៀតខ្ញុំដាក់ថា student information អញ្ចឹងតនេះជា function បាទជា function ហើយខ្ញុំអាចធ្វើការខហៅពូណែនោះយកមកប្រើប្រាស់តែម្ដងក៏បាទអូខេអញ្ចឹងនេះជា function មួយក៏ប៉ុន្តែវាអត់ទាន់បានคล้ายទៅជា attribute នេះទេ interim attribute នេះទេអញ្ចឹងដើម្បីឲ្យបានវាคล้ายទៅជា interim attribute នោះត្រូវតែវាបានទទួលអ្វីដែលមាននៅក្នុង class នេះយកមកធ្វើការប្រើប្រាស់នៅក្នុង class ផ្សេងមួយទៀតទើបវានឹងคล้ายទៅជាinterim attribute ជាស្អីបើសិនជាការអានខុសឆ្គងមកខ្ញុំដោយសារវាមិនសូវចេះពីភាសាខាងប្រើប្រាស់យូរអញ្ចឹងឥឡូវយើងឲ្យចង់បានលក្ខណៈបែបហ្នឹងយើងគ្រាន់តែធ្វើការបង្កើត class មួយទៀតដែលខ្ញុំដាក់ថា my class 1បាទហើយខ្ញុំដាក់ថា my class 1ខ្ញុំចុច2មកអញ្ចឹងខ្ញុំចង់ប្រើប្រាស់ class មួយណាខ្ញុំដាក់ឈ្មោះ class ហ្នឹងមកខ្ញុំដាក់ថា public my class ណាអ្វីដែលខ្ញុំមាន class អញ្ចឹងមានន័យថាត្រង់កន្លែងនេះគឺខ្ញុំអាចធ្វើការប្រើប្រាស់អ្វីដែលមាននៅក្នុង my class អាចមកប្រើប្រាស់នៅក្នុង my class 1នេះបានហើយនេះហើយដែលគេឲ្យឈ្មោះថា interim attribute នេះហើយគឺបានន័យថាវាបានទទួលគេមកដកឬក៏បានទទួលអ្វីដែលមាននៅក្នុង class ហ្នឹងយកមកធ្វើការប្រើប្រាស់នៅក្នុងនេះហើយបន្តមកទៀតយើងអាចធ្វើការបង្កើតនៅ ID មួយបាទ ID មួយមកអញ្
ចឹងនេះគឺខ្ញុំធ្វើការបង្កើតតម្លៃមួយនៅក្នុងហ្នឹងដោយយកវាជា ID ហើយខ្ញុំធ្វើការ assign ប៉ុណ្ណឹងចុះបាទ assign លេខប៉ុណ្ណឹងចុះអញ្ចឹងអានេះនៅនេះវាផ្ទុកនៅ ID ហើយវាមានអាចមានសិទ្ធិប្រើប្រាស់អ្វីដែលមាននៅក្នុង my class 1អញ្ចឹងបន្ទាប់មកយើងអាចធ្វើការខលហៅវាបានហើយយើងប៉ុន្តែយើងមិនមែនហៅ my class ទេព្រោះអានេះវាមានទទួលគេមកដកពីអាលើហើយអញ្ចឹងយើងគ្រាន់តែធ្វើការខលហៅ class 1បាទខលហៅហើយបង្កើត object គឺយើងអាចប្រើប្រាស់បាន class ទាំងពីរហ្នឹងឯងមានន័យថា my class ក៏ខ្ញុំអាចប្រើប្រាស់បានអ្វីដែលមាននៅក្នុង my class ក៏អាចប្រើប្រាស់បានអ្វីដែលមាននៅក្នុង class 1ក៏ខ្ញុំអាចធ្វើការប្រើប្រាស់បានដែរអញ្ចឹងខ្ញុំអាចធ្វើការប្រើប្រាស់បានរូបមកថាឥឡូវខ្ញុំចង់ដាក់ថា cout បាទ cout អញ្ចឹងបាទខ្ញុំដាក់ថាstudent id បាទឆ្លាស់ t ឆ្លាស់ a ស្វែងលើយើងបន្តបាទឆ្លាស់ t បាទអានេះយើង design មកហើយឆ្លាស់ t មិនអក្សរ t ចេះទេបាទឆ្លាស់ t ហើយអានេះយើងដាក់ថា object id ចឹងអ្វីដែលយើងមាននៅក្នុងទាំងអស់ហ្នឹងគឺវាមានទាំងអស់នេះឃើញទេវាអត់មានតាមពិតវាអត់មាននៅ my class 1គឺវាអត់មានទេវាមានតែ ID តែយើងអាចមានសិទ្ធិប្រើប្រាស់នៅfunction នៅក្នុង class មុនclass មុនparent របស់វាហ្នឹងអញ្ចឹងយើងអាចធ្វើការប្រើប្រាស់នេះហើយដែលគេឲ្យឈ្មោះថា Interactive ឯងបន្តមកទៀតខ្ញុំអាចធ្វើការខលហៅវាមកខ្ញុំអាចខលហៅ ID បានចុះបន្ទាត់អញ្ចឹងមកហើយបន្ទាប់មកខ្ញុំ coutខលហៅ function តែម្ដង function ខ្ញុំដាក់ថាobject បាទ student អញ្ចឹងទៅបាទ student បាទនេះជា object បាទខ្ញុំអាចធ្វើការខលហៅ function ហ្នឹងមកអញ្ចឹងប៉ុណ្ណឹងគឺយើងចង់ហៅទៀតយើងអាចប្រើប្រាស់ការខលហៅនឹងដដែលមកអញ្ចឹងយើង run ទៅគឺវានឹងធ្វើការ run ទាំងបាទមានន័យថាអ្វីដែលមាននៅក្នុង my class គឺវានឹងក៏ប្រើប្រាស់បានអ្វីដែលមាននៅក្នុង my class 1គឺក៏វាធ្វើការប្រើប្រាស់បានដែរអូខេអញ្ចឹងមានតែប៉ុណ្្នឹងទេតាក់ទងទៅនឹងInter attribute នេះអរគុណច្រើនសម្រាប់បងប្អូននេះហើយ3វីដេអូទៀតខ្ញុំនឹងធ្វើការបន្តទៀតអរគុណច្រើនហើយបងសូមខន្តីបេទោសដែលធ្វើមេរៀនរឿងយឺតដោយសារខ្ញុំរៀនរវល់បន្តិចដែរតាក់ទងនឹងការងារផ្សេងៗអរគុណច្រើនបង